ពងបងរឿងចោលួយទំពាំងលោកជុំទេវអុកញាននឹមវណ្ណលើកឡើងបែបនេះយោងតាមកាណេនៃ Facebook Page របស់លោកជុំទេវអុកញាននឹមវណ្ណបានយល់ឃើញអំពីរឿងចោលួយទំពាំងដោយនៅក្នុងនោះលោកជុំទេវអុកញាបានរៀបរាប់ថាសូមជម្រាបដល់បងប្អូនថាខ្ញុំពុំបានសង្កត់ធ្ងន់រឿងលួយទំពាំងពីដើមនេះទេខ្ញុំចង់សំដៅលើការលួយដោយប្រៅហ ংস ាកាត់នឹងទំលុះរបង ច្បាប់ចែងថាមានស្ថានទុំងន់ទោសរឿងកាត់ទោសឬមិនកាត់ឬលើកលែងគឺជាសិទ្ធិរបស់តុលាការតែសកម្មភាពនេះទោសធ្ងន់អាចដល់10ឆ្នាំបើមានភស្តុតាងគ្រប់គ្រាន់រឿងទំលោះរបងគឺជាដើមហេតុនៃរឿងធំបើមិនចាស់ដាក់ខ្សែភ្លើងឆក់ការពីកណ្ដោឬក៏ជ្រុកព្រៃចៃដនមានចោរកាត់របងចូលប៉ះខ្សែភ្លើងឆក់ស្លាប់គឺមិនចាស់មានទោសឬបើមកវាក់អឺគ្នាកណ្ដាលអាត្រៀតគឺការពីរឿងរៀងខ្លួនដែលអាចបណ្ដាលឲ្យមានរបួសឬស្លាប់វាសុទ្ធតែកើតមកពីរឿងតូច រឿងម្ចាស់ចំការផុសរុំវាធ្វើឲ្យប៉ះពាល់ដល់ប្រព័ន្ធកូនឬឪពុកម្ដាយរបស់អ្នកលួចរឿងតូចតែប៉ះពាល់ធំដូច្នោះទាំងម្ចាស់ចំការនិងសមាជិកដល់កន្លងមកផុសរូបចោរឬជនសង្ស័យគឺជាបាត់ល្មើសគឺសូមបញ្ឈប់ សូមឲ្យច្បាប់ជាអ្នកចាត់ការចោះដាស់តឿនដល់អ្នកជេរគ្នាជាសាធិរណៈវាគឺជារឿងបកលរវាងម្ចាស់ចំការនិងអ្នកលួចជេរគេមិនត្រឹមតែខុសច្បាប់ទេវាខុសសីលធម៌ទៀតផងដាស់តឿនដល់អ្នកជួយឧបត្ថម្ភចូលជាសាធិរណៈគឺជាទោសធ្ងន់ណាស់គ្រូបងរៀនជាង10ម៉ឺនអ្នកបងរៀនសិស្សរាប់លានអ្នកកុំឲ្យលួចតែបើជាសង្គមជួនអំណោយទៅដល់ចូលប្រកាសតើប្រាក់ចំណាយលើការអប់រំផ្សព្វផ្សាយច្បាប់ អ huh, ះរព300ដុល្លារនៅក្នុងមួយឆ្នាំមួយឆ្នាំអ្នកណាទៅធូលខុសត្រូវបើអាណិតអ្នកក្រដែលខ្លាយទៅជាចោដោយអចេតនាសូមទៅជួយស្ងាត់ស្ងាត់ចោកុំយកមុខខកកាលបើអាណិតចោមែនទៅចាំនៅមុខតលាការទៅចោចាប់បាររថ្ងៃអ្នកទាំង4ដែលប្រព្រឹត្តខុសសមាគមមិនចាត់ការទេកុំភ័យព្រោះរឿងល្វលបីតែសូមបងប្អូនយល់ពីច្បាប់ដើម្បីសេចក្តីថ្លៃថ្នូររបស់ខ្លួននិងរក្សាសន្តិភាពធ្នាប់សង្គម សូមទទួលការគោរពរាប់អានពីបងប្អូនដោយនេះក្នុងនោះលោកជំទាវអុកញ៉ាក៏បានផុសរូបមេត្រាទី353នៃក្រមប្រំពាត់ដោយបានចែងថាបាត់លួចក្នុងនៃថាជាការដកហូតដោយទុច្ចរិតនៅទ្រព្យសម្បត្តិរបស់អ្នកដតីក្នុងគោលបំណងយកមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនអាចទទួលទោសជាប់ពន្ធនាគារពី6ខែទៅ3ឆ្នាំចា៎នេះគឺជាការយល់ខើញរបស់លោកជំទាវនឹងវណ្ណ បន្ទាប់ពីមានបងប្អូនជាច្រើនប្រកាសជួយដល់បរិះដាលួយតំពែងជាសាធារណៈចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតេតងនឹងពរមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា